ករណីដេញកាប់គ្នាមិត្តយើងបាទស្ទាវដេញកាប់គ្នាហើយមកបុកម៉ូតូនារីម្នាក់ដែលគ្នាដឹងអីណាអមដាលឲ្យនារីខាងលើនឹងរងរបួសធ្ងន់បញ្ជូនទៅសង្គ្រោះបន្ទាន់ហើយយុវជនក្មេងស្ទាវដែលដេញកាប់គ្នាហ្នឹងក៏រងរបួសធ្ងន់ដែរបាទពេលដែលកិច្ចពីគូតំណោះណាដែលធ្វើការដេញកាប់នឹងវាយគ្នានៅលើដងផ្លូវហ្នឹងបាទរងរបួសធ្ងន់2នាក់បាទសម្រាប់ភាគីខាងក្មេងស្ទាវដែលដេញកាប់ដេញវាយគ្នាលើដងផ្លូវហើយមកបុកជាមួយនឹងម៉ូតូស្គប់ពីរដែលគ្នាអត់ដឹងអីនេះអមដាលរងរបួសម្នាក់បាទដែលជានារីណាបាទគ្នានេះអត់ដឹងអីទេមិត្តយើងហើយបាទណាឥឡូវលបោះធ្ងន់ដែរបញ្ជូនទៅធ្វើការសង្គ្រោះបន្ទាន់បាត់ហើយបាល់ឡើងខ្ទេចអស់លេងបាទនេះម៉ូតូរបស់នារីរងគ្រោះដែលគ្នាអត់ដឹងអីណាបាទឡើងផ្នែកខាងមុខអីហ្នឹងគឺឡើងម៉ត់ឆឹងអស់លេងតែម្ដងបាទយើងនឹងរកប្រភពព័ត៌មានសម្រាប់ពាក់ព័ន្ធកណ្ដាលខាងលើបងទៅគាត់ទាំង3នាក់បញ្ជូនទៅពេទ្យអស់ហើយតែបងហើយបងស្រីម្នាក់ដែរម្ចាស់ម៉ូតូស្គប់ពីរនឹងអាយុប្រហែលជាប្រហែលណាបងមកភ័យគ្រា30ណាបងណោះអត់ចុះខាងក្មេងស្ទាវដេញកាប់គ្នាដងបានមើលបងសាច់ឈាមពេញមុខសាច់ឈាមពេញមុខណោះបងណោះហើយដកអាវនៅចិត្តនឹងឯងនៅចិត្តនឹងទេមានស្រែកអីបងអាពេលដេញគ្នាដងអត់ទេលឺសូកទាំងគាត់ដូចក្នុងសូកទាំងតែមកដេញអញ្ចឹងឃើញអញ្ចឹងហ្មងប្រាប់ដឹងថាឲ្យចែពីអ្នកនោះដៃពុនក៏ថាលឺឲ្យតោគ្នាឲ្យតោគ្នាឲ្យតោគ្នាបុកពុតបុកចិត្តទៅបុកខាងនេះបងដល់បុកគ្នាអត់ដឹងអីណែបណ្ដោយតែគ្នានេះអត់ដឹងអីលីងអត់ធម្មតាទេដេញកាប់ដេញវាយគ្នាឲ្យកដគ្នាអីលឿនណាយ៉ាអូនលឺសូទៀងចេញក្នុងនេះនៅក្នុងផ្ទះលេងលាន់ហ៎លាន់ឡើងទុបខបៃអង្វាចេញមកបន្តឡើងលាន់ហើយមួយនោះដេកខ្វាប់ចាក់អត់មានកំណត់អីសោះបាទមួយទៀតមានតិចតិចកំណត់ទៅតិចតិចហើយអ្នកស្រីនឹងដកអាយនឹងពីរនាក់ដកអាយណាអូម្នាក់ស្រីម្នាក់ស្រីមើលទៅធ្ងន់ទេបងធ្ងន់ដល់3ហ្មងធ្ងន់ដល់3ហ្មងបានតែមួយនោះវាសន្លប់ចង់អាអត់ដឹងម៉េចដឹងតើដឹងតែទិញយកដកអាមួយរៀងកំដៅអាមួយបងលឺដំបងថាគេដេញវាយគ្នាបងលឺដេញវាយគ្នាដេញវាយគ្នាមានស្រែកហើយបើដល់ទៅហ្នឹងប្រាវយកម៉ូតូខាងណាដេញវាយគ្នាដែរបងអត់ដឹងដែរព្រោះខ្ញុំចេញមកខ្ញុំអាយ៉ាសំមួយព្រោះសំដល់អាយ2បាទស្រីនឹងហ្នឹងហើយបាទព្រោះគ្រាមនុស្សស្រីណាអត់ដឹងអីផងណាអាយ៉ាសំដល់អាយ2បាទអាយ2ព្រោះយើងអត់ថាគេដេញវាយគាត់ឬគាត់ដេញវាយគេបងណាខ្ញុំអត់ដឹងថាដេញវាយគេគាត់ថាដេញវាយគ្នាហ្នឹងហើយលេខម្ដងមុខហ្នឹងហើយយកម៉ូតូដេញអត់ដឹងដែរបងខ្ញុំគាត់នៅសម្លេងហើយតែគេចេញមកទៀងហ្មងទៀងហ្នឹងបាត់ការស្រែកហើយខាងជនពីឯងគេមើងក៏មានកម្រិតមានអីដំបងឯងបាទនេះប្រិមត្តជនបាទនេះពេកគីយកទទួលបឋមណាបាទបងប្អូនប្រជាពលរដ្ឋថាមានការដេញវាយគ្នាបាទស្រែកលើដងផ្លូវណាបាទហើយមកដល់ចំណុចកន្លែងកើតហេតុនេះគឺបានប្រហែលជាគាត់កិច្ចគ្នាមិនយើងបាទគាត់កិច្ចគ្នាណាបាទវាយគ្នាប្រឹងរត់ណាបាទមកបុកនឹងម៉ូតូស្គប់ពីរតែគ្នាដឹងអីដឹងអីនោះរងរបួសធ្ងន់មនុស្សស្រីទៅខាងនេះ2នាក់ប្រិមិត្តបាទសូមបញ្ជាក់ខាងនេះ2នាក់បាទប្រភេទត្រៀមសងសេរីឆ្នាំ2022បាទនេះឡើងខ្ទេចអស់ហើយដែលស្លាកលេខនេះគឺស្លាកលេខបាទនឹងការនេះហ្នឹងឥឡូវស្លាកលេខតកៅបាត់បាទចំណុចទីតាំងកន្លែងកើតគឺនៅតាមម្ដោយផ្លូវនេះបាទជិតផ្សារពាណិជ្ជកម្មបឹងបៃតងមិត្តយើងបាទជិតផ្សារពាណិជ្ជកម្មជិតផ្សារបឹងបៃតងបាទដែលនេះគឺជាម៉ូតូយើងទទួលបឋមពីបងប្អូនប្រជាពលរដ្ឋនឹងគឺម៉ូតូនេះគឺជាម៉ូតូរបស់ក្មេងស្ទាវដែលមានការដេញវាយគ្នាហើយមកបុកនឹងនារីដែលជាម៉ូតូស្គប់ពីតែគ្នាអត់ដឹងអីហ៎លេខតកែវបាទ17 និង79
បាទគាត់ដេញវាយគ្នាបាទគឺពីរនាក់បាទរបួសធ្ងន់បាទវាយគ្នាហ្នឹងគឺអត់អីទេមកអីមកអីគ្រោះថ្នាក់ចរាចរណ៍ណាបាទយើងបងប្អូនបាទនេះនឹងឃើញអូននេះបាទមួកនារីនេះបាទមួកពីគេខាងស្គប់ពីណាបាទយើងបងប្អូនបាទម៉ូតូខាងស្គប់ពីនេះមួកគាត់បាទនេះឃើញហ្នឹងបំណែកនៃម៉ូតូគឺឡើងពេញទាំងអស់ហើយនេះម៉ូតូនារីខាងលើដែលរងគ្រោះបាទនិយាយចំថាគាត់រងគ្រោះមកទៅព្រោះគាត់ដឹងអីទេគាត់មានបានតវាយគ្នាអីជាមួយនឹងក្រុមក្មេងស្ទីលទាំងអស់ហ្នឹងទេបាទក្រុមក្មេងស្ទីលហ្នឹងគឺដេញវាយគ្នានៅលើដងផ្លូវខ្លួនឯងទេបោះឲ្យមកបុកម៉ូតូគ្នានេះតែគ្នាអត់ដឹងអីលីងប្រហែលយើងនរគ្នាបាទតែគ្នាហ្នឹងម៉ូតូនេះគឺបពាក់ស្លាកលេខភ្នំពេញបាទមួយ JC បាទភ្នំពេញមួយ JC បាទ97និង14បាទ97និង14បាទហើយមកចាំម៉ូតូបាទយើងពីក្នុងភូមិបាទបើឆាតាត់គ្នាបើព្រឺតាត់គ្នាបានបាទឡើងខ្ទេចខ្ទីអស់ហើយលេងហ្នឹងមិនយើងបាទនៅកន្លែងកើតហេតុគឺសិតតែឈាមមិនយើងបាទឈាមទាំងធ្លប់ហ្មងមិនយើងបាទឈាមច្រើនមែនតើណាបាទកាប់ចាក់វាយតើឯងឯងតើឯងបាទបកាច់បកិនឯងតើឯងអត់ទេណាបាទមកបកកគ្រូថ្នាក់ឲ្យគេទៀតអត់ដឹងថាទៅពេទ្យណាទេប្រិយមិត្តយើងបាទគឺអត់ដឹងថាទៅពេទ្យណាទេអាណិតអាណិតមែនតើណាមិត្តយើងអស់គ្នាបាទក្រុមក្មេងស្ទាវដេញវាយគ្នាដេញវាយគ្នាលើដងផ្លូវណាមិត្តយើងបាទហើយមកបុកគ្នាណាគ្នាអត់ដឹងអីអាលីងបាទហើយជាមនុស្សស្រីទៅទៀតឥឡូវត្រូវបានរបួសធ្ងន់ណាបាទបញ្ជូនទៅធ្វើការសង្គ្រោះបន្ទាន់បាត់ទៅហើយហើយសម្រាប់ពាក់ព័ន្ធនៅករណីខាងលើនេះបាទរូបភាពជាគ្រោះថ្នាក់ចរាចរណ៍បាទជាក់ស្ដែងគឺជាគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែពិតប្រាកដនឹងគឺភីគីខាងម៉ូតូរីមសងនោះបាទសេរីឆ្នាំ2022ដែលជិះដោយយុវជនក្មេងស្ទាវបាទដែលមានការដេញវាយគ្នានោះក៏បាទមិននៅតែគាត់ផិតភ័យឬមួយក៏លឿនអីយ៉ាងម៉េចណាបាទដេញវាយគ្នាលើដងផ្លូវនោះមកបុកជាមួយនឹងម៉ូតូស្គប់ពីដែលជិះដោយនារីខាងលើនេះបាទគឺជាម៉ូតូរបស់នារីណាបាទដែលបដាលឲ្យគ្នានោះរោរបួសធ្ងន់គ្នាដឹងអីអលីងបាទហើយសម្រាប់ម៉ូតូដែលដេញវាយគ្នានេះគឺប្រភេទម៉ូតូរីមសងពាក់ស្លាកលេខតកែវបាទតកែវបញ្ជាក់ថាខូចដោយមនុស្សទេបាទមិនមែនខូចទាំងអស់ទេបាទយុវជនមកចំនួនទំនើងគឺអត់មានស្ដាប់ប្រពន្ធម្ដាយណាមិនថាតកែវឬមួយតណាទេមិត្តយើងក៏មានទាំងអស់ហ្នឹងនិយាយចំចេះបាទប៉ុន្តែគាត់ថាមួយរយៈហ្នឹងគេល្បីខែតកែវអញ្ចឹងណាបាទប៉ុន្តែនឹងតាមពិតនឹងខេតនោះគ្នាមានដឹងអីទេបាទគឺខូចដោយមនុស្សនោះទេបាទអណិតមែនតើណាមិត្តយើងទាំងអស់គ្នាមនុស្សស្រីផងណាគ្នាអត់ដឹងអីផងហើយមកជួបព្រោះតែសារតែពួកក្រុមក្មេងទំនើងក្មេងស្ទាវបាទដែលវាយកាប់ចាក់គ្នានៅលើដងផ្លូវមកបកកគ្រោះថ្នាក់ដល់គេដែលគេជិះម៉ូតូលើដងផ្លូវបាទហើយស្ថានភាពរបួសរបស់គាត់នឹងគឺធ្ងន់ខ្លាំងណាមិត្តយើងទាំងអស់គ្នាបាទធ្ងន់ខ្លាំងមែនតើបាទមិនទាន់ដឹងថាយ៉ាងណានៅឡើយទេបាទសម្រាប់នារីខាងលើនេះបាទបើពីរនាក់នោះមិនមែនក៏មិនមែនទេមិនបារម្ភទេព្រោះអីអាហ្នឹងធ្វើម៉េចហើយយើងវាឈាមរាវហើយស្ទាវហើយសំខាន់គឺមនុស្សដែលគ្នាអត់ដឹងអីនេះបាទតែគ្នាអត់បានបកអីសោះហ្នឹងណាបាទអត់មានបានចំលោះជាមួយនឹងយើងផងអត់មានបានតែវាយកាប់ចាក់បាទឆ្លោះតោះតែងគ្នាផងណាបាទមករងគ្រោះដោយសារតែការបាទពួកគាត់ដេញវាយគ្នាហើយមកបុកម៉ូតូគ្នានេះអត់ដឹងអីជិះលើដងផ្លូវណា
ផ្លូវអានេះគេហៅថាផ្លូវផ្សារបឹងបៃតងមិនយើងបាទផ្លូវបឹងបៃតងបាទចិត្តនៅផ្សារបឹងបៃតងតែម្ដងដែលស្ថិតនៅក្នុងសង្កាត់គោះឃ្លៀងខណ្ឌ40រាជធានីវិញបាទនេះជួយแชร์ចែកចម្លែកទាំងអស់គ្នាប្រិមិត្តយើងឲ្យបងប្អូនសាច់ញាតិឪពុកម្ដាយគាត់បានដឹងផងបាទសម្រាប់ម្ចាស់ម៉ូតូស្គប2នេះបាទគាត់ជាមនុស្សស្រីបាទរងរបួសធ្ងន់ដោយសារតែយុវជនក្មេងស្ទាវបាទពីរក្រុមដេញវាយគ្នាហើយជ្រុលមកបុកគាត់ហ្នឹងណាបាទបុកម៉ូតូគាត់នេះយ៉ាងពេញទំហឹងម្ដាលឲ្យនារីម្នាក់ដែលជាម្ចាស់ម៉ូតូនេះដែលជាម៉ូតូហ្នឹងគឺរត់គឺបញ្ជូនទៅស្គ្រូបន្ទាន់នៅគ្លីនិកមន្ទីរពេទ្យដែរនៅឡើយទេអញ្ចឹងណាបាទនេះឡើងខ្ទេចអស់ហើយបុកគ្នាឡើងរបួសធ្ងន់ណាបាទនេះយើងឃើញបំណែកនៃម៉ូតូហ្នឹងម៉ូតូក្មេងស្ទាវដែលដេញវាយគ្នានេះបាទប្រភេទម៉ូតូ Dream Song បាទក្មេងស្ទាវដែលដេញវាយគ្នានេះបាទ Dream Song សេរីឆ្នាំ2022ពណ៌ខ្មៅដែលបំពាក់ស្លាកលេខតាកែវបាទ 1Z57 និង79បាទ57និង79បាទតែគាត់បាទក្មេងស្ទាវហ្នឹងគឺដេញវាយគ្នាទៅក៏មកបុកជាមួយនឹងម៉ូតូម្ដាយគាត់បានដឹងនឹងបានឃើញផងបាទសម្រាប់ក្មេងស្ទាវដេញវាយគ្នាហ្នឹងជិះម៉ូតូ Dream Song សេរីឆ្នាំ2022ពណ៌ខ្មៅដែលពាក់ស្លាកលេខតាកែវ 1Z357 និង79ហ្នឹងគឺរបួសធ្ងន់2នាក់ដូចគ្នាបាទខាងនេះ2នាក់បាទខាងគ្នានោះអត់ដឹងអីហ្នឹងគឺនារីម្នាក់ខាងនេះ2នាក់បាទនេះអ្នកដេញវាយគ្នានេះតកៅបាទ 1Z57 និង79នៅប្រិមត្តយើងបាទបាទចំណុចទីតាំងកន្លែងកើតហេតុយើងឃើញថាកម្លាំងសមត្ថកិច្ចបានចុះមកដល់នៅត្រង់ចំណុចកន្លែងកើតហេតុហើយបាទកំពុងតែបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយដោយសារតែរូបភាពកន្លែងនេះឈាមច្រើនពេកមិត្តយើងបាទខ្ញុំសូមថយមកចេះបាទឈាមច្រើនមែនទែនបាទឈាមទាំងធ្លុកហ្មងមិត្តយើងបាទអញ្ចឹងរូបភាពឈាមមិនបានដាក់ចំបានទេគឺសូមអធិស្ឋានពីប្រិមត្តទានជនយើងទាំងអស់គ្នាផងដែរបាទហើយផ្លូវធំមកប៉ុណ្ណាណីប្រិមិត្តមើលឃើញបាទមានអីត្រូវតំណងបុកគ្នាបើគាត់អត់ដេញវាយគ្នាមិនទៅបុកមិនមកបុកគេទេបាទមកដេញវាយគ្នាលើដងផ្លូវបកកភិបណាធិបតីហើយបកកគ្រោះថ្នាក់ចរាចរណ៍ឲ្យគេទៀតបាទហើយគ្នាគឺជាមនុស្សស្រីទៀតហើយរបួសធ្ងន់ទៀតមិនទាន់ដឹងថាម៉េចមែនឡើយទេបាទយើងឃើញនេះម៉ូតូនៅអានុកអណែលនៅពេញលើដងផ្លូវសិតតែបំណែកនៃម៉ូតូហើយអ្វីដែលសំខាន់ណាម៉ូតូខូចខាតមិនអីទេសំខាន់នោះគឺមនុស្សដែលបងអូនស្រីនេះគឺរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅស្គ្រូបន្ទាន់នៅមន្ទីរពេទ្យភ្លាមភ្លាមបាទដោយសារតែស្នាដៃនៃការយុវជនបាទក្មេងស្ទាវក្មេងទំនើងណាបាទដែលជិះម៉ូតូដេញវាយគ្នាលើដងផ្លូវបាទជ្រុលមកបុកនៅម៉ូតូស្គូពីដែលជានារីដែលជិះម្នាក់ឯងអត់ដឹងអីនៅលើដងផ្លូវហ្នឹងយ៉ាងពេញទំហឹងបាទបណ្ដាលឲ្យនារីម្ចាស់ម៉ូតូនឹងរងរបួសធ្ងន់បញ្ជូនទៅស្គ្រូបន្ទាន់ហើយខាងក្មេងស្ទាវដែលជិះម៉ូតូ Dream Song ដេញវាយគ្នានេះបាទគ្នាពីរនាក់ហ្នឹងក៏របួសធ្ងន់បញ្ជូនទៅស្គ្រូបន្ទាន់ដូចគ្នាផងដែរបាននៅនឹងចិត្តផ្សារបឹងបៃតងបងចិត្តផ្សារបឹងបៃតងសកាត់គោះឃ្លៀងខណ្ឌ40រាជធានីពេញវាយវាខ្លាំងណាត់ទៅវាយគ្នាកណ្ដាលឲ្យនេះទៅអត់ទេបាទជីដេញវាយគ្នាអញ្ចឹងវាបកកគ្រោះថ្នាក់ដល់គេណាបាទទៅបីបុកឡានគេក៏បញ្ហាដល់ឡានគេដែរមិនតែម៉ូតូចេះទេម៉ូតូលបួសដល់មនុស្សបដ ாய் មកជឿបាទណិតមែនតើណាអត់ដឹងអីសោះណាអត់មានបានបកកមានបានឆ្លោះឲ្យជាមួយអ្នកណាសោះជីម៉ូតូសុកសុកលើដងផ្លូវហើយគេដេញវាយគ្នាមកជួបហេតុការបាទអាក្រក់ដែរពួកយើងបាទកន្លែងកើតហេតុយើងឃើញហើយបកមានការចាប់ផ្អើខ្លាំងមែនទែនតែម្ដងទៅដល់សំណាក់មកពលវិជ្ជាជីវៈយើងតែគាត់ថាគឺស្រែកនោះស្រែកឲ្យគ្នាពីនោះមកនោះបាទវាយដេញពីគ្នាពីនោះមកបាទពីទិសខាងលិចមកបាទដេញពីទិសខាងលិចមកហើយមកដល់ត្រង់ចំណុចហ្នឹងបាទចិត្តនឹងសាបឹងបៃតងបុកគ្នានេះអត់ដឹងអី
ឡើងខ្ទេចម៉ូតូហើយលបួសធ្ងន់នារីម្នាក់ម្ចាស់ម៉ូតូមិនដឹងថាម៉េចមែនព្រោះអីស្ថានភាពខ្ញុំមើលទៅកន្លែងកើតហេតុនេះគឺឈាមច្រើនមែនទែនមិនយល់ឈាមនឹងធ្លាក់